Newcastle United បានឡើងទៅវគ្គ4ក្រុមចុងក្រោយនៃពានរង្វាន់ EFL Cup ក្រោយពីបានយកឈ្នះទៅលើក្រុម Leicester City ក្នុងដីកាលពីយប់មិញការប្រកួតវគ្គ8ក្រុមចុងក្រោយក្នុងពានរង្វាន់ EFL Cup ការប៉ះគ្នារវាងក្រុមសារីកាប្រៃ Newcastle និង Leicester City ក្នុងតង់វគ្គទី1យើងបានឃើញថាក្រុមម្ចាស់ផ្ទះបានបើកការសម្រុកយ៉ាងខ្លាំងមែនទែនតែទោះជាយ៉ាងណាក៏ដោយបញ្ចប់វគ្គទី1ក្រុម Leicester City នៅតែមិនអាចរក្សាសំណាញ់ទីបានដោយពលគឺចប់វគ្គទី1លទ្ធផល0ទល់នឹង0យ៉ាងណាមិញចូលដល់វគ្គទី2ក្រុមទាំងពីរបានសម្រុកគ្នាទៅវិញទៅមកយ៉ាងខ្លាំងនៅដល់នាទីទី60ទើបកីឡាករ Dan Burn បានទាត់បាល់បញ្ចូលទីក្របបាល់នៅមុខបណ្ដោះអាសន្នប៉ុន្តែកន្លងផុតមិនបាន12នាទីផងគឺនៅនាទីទី72ក្រុមសារីកាប្រេង Newcastle ក៏បានរកក្របបាល់ទី2របស់ខ្លួនក្រោយការបញ្ចប់ទីរបស់កីឡាករ Joe Linton គូបញ្ជាក់ផងដែរថាក្រោយចប់ការប្រកួត Newcastle United បានយកឈ្នះទៅលើក្រុម Leicester City ក្នុងលទ្ធផល 2-0 ឡើងទៅវគ្គ Semi-final ក្នុងពានរង្វាន់ EFL Cup Carabao Cup ផងដែរ